ជំរាបសួស្តីសូមស្វាគមន៍បងប្អូនគ្នាមកកាន់ Channel YouTube ថ្ងៃនេះមានថ្មថ្លៃនេះនេះជាប្រភេទមែកឈើដែលវាបែកកាទៅជាហ្វូស៊ីលឈើសាច់ស្អាតបងប្អូនពីពោះពីខាងពោះដែលបែកសាច់ទៅសៃឆ្នោតស្អាតសាច់ឡើងកមួនឡើងកញ្ចក់សាច់ស្អាតសាច់លឿងយកទៅចែកច្នៃទៅរបស់ប្រើប្រាស់អីហើយយកស្អាតល្អអញ្ចឹង នេះកន្លែងច្រឡំពកនេះ បានមកគ្រាប់អានេះគេថាពកឈើពកឈើឬក៏មែកឈើដែលវាមានផ្នែកបាក់បែកអញ្ចឹងខ្លាយទៅជាផូស៊ីលឈើណាអាយុរាប់លានឆ្នាំហ្នឹងហ្នឹងហើយនេះក៏សំណាងដែរបងបានថ្មចូលមកបី មកទៅ ហើយពីរថង មកថង បីទៅពីរថងនេះទៅរលាក់មើលហើយ បី តាមមើលតែមេពីការងារតាមទៅចង់សម្អាត មានបាន រឿងទឹករឿងអី ដាក់ផ្ញើទៅភ្ញៀវមួយណាទេ ឥឡូវមកចាក់ចូលចកូនមានបានចេញមកកន្ល1គីឡូ2គីឡូនេះមកដោយសារតែខ្ញុំរវល់ពេកចឹងថ្មហ្នឹងក៏នៅ អានេះជាប់សបក ផ្ទះហ្នឹង សាច់ ច្រើនតែឲ្យ30 30 30ទៅបុកលឺទៅចូលឬ អូ មាន សាច់ ខ្លះពណ៌ក្រហមខ្លះពណ៌ទឹកក្រូចខ្លះពណ៌ខ្មៅនេះខ្លះពណ៌